ចឹងថាឲ្យធីតាព្យាយាមបិទឲ្យរកចំណុចល្អរបស់គាត់ឲ្យបានតែយំឲ្យខ្វាយយកគឺគាត់បាច់គាត់ទៅជាកែងខ្លីនៅគាត់កែងខ្លីចឹងថាធីតាវាយកលុកគាត់ឲ្យអស់សុខនេះប្រយ័ត្នឲ្យបានកលុកអស់សុខសិនបាទវាយគាត់កលុកអស់សុខព្រោះថាគាត់ត្រាគាត់ចាស់គាត់ថប់ដាំមួយធុនអញ្ចឹងខ្ញុំជាយើងកាប់យើងសង្វាត់របស់គាត់អញ្ចឹងមានតែយើងសិក្សាគាត់ច្បាស់100%ណាពេលមុនកាលយកបានលើការពុតរបស់គាត់មួយខែជាថ្ងៃពីរហ្នឹងអញ្ចឹងយើងឃើញចំណុចខ្លាំងរបស់គាត់ហ្នឹងដែរគាត់ខ្លាំងរបស់គាត់យើងយកមកយល់ថាសមត្ថភាពរបស់គាត់បើសិនជាតាមបទពិសោធន៍ដែលគាត់ក្នុងតាមគាត់កីឡាបរទេសច្រើនក៏ដូចជាកីឡាគាត់ថៃពិសេសយល់ថាកម្រិតរបស់គាត់ហើយសមត្ថភាពរបស់គាត់ហ្នឹងបើអាចគិតថាគាត់ទៅមុននឹងគាត់ជួបប្រឡងមកចាំទៅកីឡាករគាត់យើងបាននិយាយថាមិនគាត់តែមួយទៅពីរគាត់ជាយើងបាច់បាច់អញ្ចឹងគាត់ជាយើងតាន់មុខដៃយើងក៏ដឹងឃើញថៃគាត់ដឹងថាយើងអត់ដៃដឹងហ្នឹងណាបាទអញ្ចឹងគាត់ជាយើងតាន់ដៃយើងហើយខ្ញុំក៏ជាយើងតែជាងគាត់គាត់ព្រិចគ្នាអូបាទសរុបមកវិញអាចនិយាយបានថាគាត់ក៏យើងមិនស្មានទៅវិញអាចថាទៅជាការផ្លត់របស់គាត់ឬក៏មិនបើតែខ្ញុំគាត់ថាអត់ផ្លត់ទេព្រោះថាទឹកមួយទឹកពីរខ្ញុំជាយំលេងជើងគាត់ភ្លេចហើយទឹកពីរខ្ញុំជាយំគាត់លើនឹងវាយកែងទឹកពីរនឹងក៏យកសាក់វាយដៃហើយនឹងគាត់មកដាក់លើវាយកែងទេតែយល់មិនសម្រាប់ការប្រកួតវាបើសិនជាទីហោថាមិនជាប់មិនអាចដូចគាត់បានមើលទៅអាចឈ្នះគាត់ទេខ្ញុំថាឈ្នះមកអត់ចាញ់ទេនៅតែបើសិនជាព្រោះបានគិតតែឈ្នះទេបន្ទុកតែថាខ្ញុំចាញ់ច្រើនជាងគាត់ថាណាបងរយៈចុងក្រោយនេះគឺថាបងឡើងជើងខ្លាំងមែនតើហើយការទៅខាត់ដោតយ៉ាងម៉េចខ្លះបងនិយាយខ្ញុំឆ្ងល់ដែរទៅរយៈចុងក្រោយនេះគឺខ្លាំងឡើងរយៈចុងក្រោយខ្ញុំមកព្យាយាមដោតពីការហាត់ខ្ញុំហាត់ទៅច្រើនហើយនិយាយចំទៅការផឹកស៊ីក៏ខ្ញុំមកទៅដែរខ្ញុំនៅតែថែរកាឌីខ្ញុំហាត់ព្រឹកខ្ញុំហាត់នៅក្លឹបថ្ងៃខ្ញុំហាត់ហើយចប់ខ្ញុំទៅលេងជីមប្រឡាក់ម៉ោងអីទៀតដើម្បីរៀងកាយរបស់ខ្ញុំអញ្ចឹងខ្ញុំព្យាយាមគិតថាយើងឆ្លងអាជីពនេះអញ្ចឹងយើងព្យាយាមឲ្យអស់សង្កត់ទៀតទោះបីជាមិនបានជោគជ័យ 100% ក៏បាន 50% ឬ 40% ដែរតាមការបទពិសោធន៍មានអ្នកថាសហព័ន្ធប្រឡូកវិស័យនេះច្រើនឆ្នាំមកហើយមានគម្រោងថានឹងចង់ឈប់ក៏អាជីពគ្រូបង្រៀនវិញម្ដងឬក៏ពេលណាដែរពេលណាតាន់គិតទេបងតាសាយើងនៅប្រកួតបានដែរចាំមើលប្រកួតចប់ផងបានយើងគិតវាព្រោះឥឡូវយើងផ្ដោតទៅលើការបង្ខាត់នឹងប្រកួតទៅឲ្យយើងនៅមានទី3ប្រកួតដែរសំមួយទៀតតទៅជាមួយថាណាតិចដោយសារយើងឃើញគេរកគាត់ចិត្តទៅប៉ះទៅយកក្នុងនាមជារៀមច្បងក៏ដោយយើងក្នុងនាមជាកីឡាករដែលមានបទពិសោធន៍ច្រើនពិសេសអាចនឹងក្បាច់មកទៀតសាយយកខ្លះអាចមានអីចាញ់និយាយទៅកាន់ភារាចំពោះខ្ញុំខ្ញុំគិតថាដៃគាត់គាត់នឹងអត់ជោគតែដៃគាត់នៅល្អបាទអញ្ចឹងខ្ញុំថាឲ្យធីតាព្យាយាមបិទឲ្យរកចំណុចល្អរបស់គាត់ឲ្យបានតែយំឲ្យខ្វាយយកខ្ញុំឃើញគាត់ដៃគាត់ទៅជាកែងខ្លីនៅគាត់កែងខ្លីអញ្ចឹងថាធីតាវាយកលុកគាត់ឲ្យអស់សុខនេះប្រយ័ត្នឲ្យបានកលុកអស់សុខសិនបាទវាយគាត់កលុកអស់សុខព្រោះថាគាត់កីឡាគាត់ចាស់បាទអញ្ចឹងខ្ញុំព្យាយាមវាយចំណុចណាមួយខ្ញុំឃើញគាត់ប្រកួតមួយរយៈថាយកឃើញគាត់នឹងអន់មុខដែរពេលត្រូវជន់ជាតិវាយតាមគាត់ដែរចឹងខ្ញុំថាឲ្យតាមមួយធីតាគាត់នៅក្មេងវិញកម្លាំងចឹងខ្ញុំគិតថាយកប្រកាសពីការពៀបានល្អហើយការពៀបបាច់គាត់បានល្អហើយយើងប្រឡប់គាត់មិនប្រាំងប្រាយសំមួយទៀតតើតោះដោយសារយើងក៏ធ្លាប់ទៅប្រឡប់ជាមួយដែរគាត់ថាបើសិនជាឧទាហរណ៍ថាធីតាគាត់ធ្លួលសំឡប់មិនបានមានឱកាសជាបន្តទៀតមើលទៅសម្រាប់ខ្ញុំខ្ញុំគិតថាប្រហែលជាមើលធ្លួលសំឡប់មិនស្ដាប់មើលមិនឈ្នះដាច់ប្រហែលជាមិនអាចនិយាយបានខ្ញុំហៅតែយាយសុំបង្ហាត់តិចខ្ញុំគិតថាទី1ប្រយោគគាត់ជាកីឡាករប្រចាំរបស់វៀតណាមទី2គាត់ជាកីឡាករជើងចាស់ភាសាដែលគេថារៀមច្បងនឹងកីឡាករថៃហ្វាយហ្នឹងហើយអញ្ចឹងបើសិនជាកីឡាករដតៃវាយមិនឈ្នះដាច់ឬក៏មិនប៉ះទេគឺមិនងាយឈ្នះខ្ញុំគិតថាអញ្ចឹងនេះយុតិខ្ញុំអូខេអរគុណច្រើនសុផុន